ខ្ញុំសួរប៉ាម៉ាក់បងប្អូនអ្នកខ្ញុំឈ្មោះកំឡៃរស់នៅក្នុងភូមិមហាផលឃុំឈិនមុខស្រុកបែមានចៃខេត្តប្រវៀងថ្ងៃខ្ញុំរស់នៅរស់ថ្ងៃយ៉ាប់យ៉ាប់នឹងទឹកប្រើប្រាស់ខ្ញុំបានគ្រួសារខ្ញុំបានត្រង់ទឹកនៅជើងភ្នំដើម្បីយកមកប្រើប្រាស់ឬដាំបាយងួយស្រុកបន្លែនិងបរិភោគធ្វើម្ហូបអាហារផ្សេងៗហើយថ្ងៃនេះ ខ្ញុំសប្បាយចិត្តណាស់ដែលអង្គការCPN បានផ្ដល់អណ្ដូងទឹកស្អាតឲ្យខ្ញុំហើយខ្ញុំរីករាយណាស់ក្នុងចិត្តហើយក្នុងគ្រួសារខ្ញុំក៏សប្បាយចិត្តដែរដែលមានអណ្ដូងទឹកស្អាតនេះនៅមុខផ្ទះហើយខ្ញុំបានបរិភោគអាហារស្រួលដាំបាយស្រួលបោកខោអាវនិងងូតទឹកស្រួលអត់បាក់ដងទឹកឆ្ងាយដូចពីមុននោះទេអង្គការខ្ញុំ សូមអរគុណដល់អង្គការCBN ដែលបានផ្ដល់ទឹកស្អាតទឹកអណ្ដូងស្អាតដល់ខ្ញុំក្នុងក្រុមគ្រួសារខ្ញុំផងដែរហើយជាពិសេសសូមអរគុណដល់ទីនពលដល់គាត់គ្រប់គ្រប់គ្នាផងដែរ